สวัสดีลูกสาวในเนียงกัญญาสมอกรุ่นลูกแนวดับบันบาสดับกับสายวิจุบารังอันตรายเฉียดแอฟีในปีนี้มองปรับปีหยุดการวิธีบอดมินในปุ่นสุพรรณอันยาทนนักกรรมก็ดอกทอยมาแนวมวยจุ่มเฮียนเป็นเจ้ากาประชุมมกดักนี้ในขนมติวีปลกรรมอันตรายเฉียดมวยอุสเพียลูกเอ็นชายเอียงลูกล้างทาและคันติกะ คณะประสังครูจิตมันสมกสมานดาลกระสวงเตร์ปีนัดยูไปเตะกำนันพิ้วนังดำไรทำไมถูกอาการลุบันโจรอังโกมีนการล้างดาลติเชียงหอกสเปียรอยประเทศในทับใดอเมริกาดอนัลด์ทรัมป์กงปงแตะเตียงสมควรอเมริกาอาซีดำใบประชุมมกนังโกเรคังจึงติเวียปลกรรมอันตรายเชียดในขนมปฏิบารังทัดในขนมปฏิยักกะอูอับในการบัชนัดประเทศในทับใดญี่ปุ่นบรรจุนิเวียโยเทียเจอร์บักล้วนเตกันดำบันอุปถัมภ์กุเร เอเดฟีกรมกรรมการชิดปีปอนเนบานประชุมมกจมวยนางอัญญาโทกรงพนมเป็นอารยาเปลจิจารันเมาส์ในขนมติวีปลกรรมอันตรายชิดมวยอุสเพียควบเลือกตีมวยรอยสามสมวยในทางนี้กรรมการในเลือกปีพบโลกบานประรูปติวีปลกรรมอันตรายชิดมวยอุสเพียนี้ดำไปจิการมลึกหนึ่งสำได้มาเตะแปะปอนแต่หนึ่งสุดระบบปุกเกแต่ในกัมพูชีอัญญาโทบันห้ามจมปูกระด้าดังหายกบุญวัดสำนับลมอัดปอดมีน อันยาพบลงผมเป็นตายประดับตายแท้นั่งดำบ้องปานประชดมกดาชนิดจมูกกรมกรรมกรกรรมการณีร่วงจากกัดเดนนั่งได้สบายเชิงร่วมนั่งวิสัยเซ็ตสิงเทียตประมาณเชียงปีปอนเนี้ยในปีใดปูเก็บบางเชียงเยี่ยมตาดังหายขบุญยกนัดแต่ดันในขนมรสเพียในขนมตีวีโปรแกรมอันตรายจิตมวยอุสเพียนีสำหรับเพื่อขี่อันยาโถนี่คือจิกาอันวัดดักนับจมูกบัดบัญชีระบบถนัดหรือได้หามันเอาการมกดาดังหายขบุญในขนมตีวีโปรแกรมอันตรายจิตมวยอุสเพียนุทีจำนาย ที่กรรมกรอยู่จัดฟิ้งกล่าวปีกาจ้องจุบจุ่มทีนี้ดับใบปรารภติวีพลกรรมอันตรายเจ็ดมวยอุสเพียนิหายก็มีอำนาจจ้องด้านดังหายขบุญยกนักแต่ด้านในขนมรสเพียผ่องได้ ปัจจัยหนึ่งที่ผมพอดตื้อเพื่อที่แตงปีบานสำหรับดอกท้อยมาเนี่ยมวยจมเห็นปุ๋ยคือเพื่อกีอัญญาโถบานจูลพร้อมบานรบบังบัดเผลอเอาไอ้กรรมกรได้ดังหายขบวนประมาณจริงไปหรือไม่จำนายไอ้เพื่อกีกรรมกรวิ่งก็บานจูลพร้อมได้ดังหายขบวนแต่ตามก้ากำนัลระบาดอัญญาโถนั่งบานสำหรับจะเรื่องดำนางระบอกล้วนจำนวนดับเนี่ยปนุดับใบยกนัดแต่ดันในขนมรสเพียการสำหรับใบนี้คือบรรทออปีเมียงก้าจอจากนี้โรเวียงเพื่อกีอัญญาโถขั้นจมการม้อนจมวยนังโลกอัดทนประเทศ สหพิบการกิจกรรมปุจิกรามการช่วยสำรวจสำรวจปีโลกซอยสุพิบอาเกะในยุคมัชฌิมดลปรมินตามอำเภอได้เกิดตั้งจิตตุเตธาคือจีเนตดามีนสมานจัดจมปุ้ยล้วนอายุราวมันไตรคนแสนกรมกรรมกรจัดปีปอนเนตได้มอบปีปรามบุษฐาบันสหจีทุ่มทุ่มในกัมพูชีบานได้ดังหายขบุญในจุกจิได้กรรมกรแต่งอ้อบานจ้องกรณาป้อกระหอมเช้าในเลือกบาร์บอปุเกได้เมียนสอเสอสอท้าสัจจิง ก็จึงจุนทาตามกลมรงกรมกรรมการแต่งนี่กรุ่นจุบจุ่มเนียดเนอไอตีเทียมอตันเลียสทับเนอแข่งการกรมปรึกษาอภิบาลกัมพูชีซีดีซีจัดร่วมมือจิตทานวัดพนมแอนตีก็ปัจจัยในตีนุก็เมียนกาดารบังบัดเลิศมันเอาเมียนกาจุบจุ่มเนียดหนูได้ สมัญจะหาการปรบตีฟีพลกรรมอันตรายเจ็ดมวยอุสเพียชนำปีป้อนดับปรำปีคูบเลือกตีมรอยสามสมุยนี้กรมการมกรในขนมวิสัยกัดเดได้สบายเจือนังวิสัยมวยจำนวนเตี้ยบานดัญญัติการรถสเพียได้บานเตรียมเตี้ยจำนวนดับประมุ่ยจำนวนขนมนุกโกมีนการเตรียมเตี้ยเอาได้รถทับิบาการบุชีนรถสเพียเจ็ดกำหนดประชนุจิตไม่ดอกการมกรในโยจัดอปะประมาจำนวนปีรอยปรำปีดอลลาร์ขนมมวยแข็งนังปีรอยหาสับดอลลาร์สำหรับบรรทัยดิจิกาพร้อมเตียงการกำหนดประชนุอปะประมา บอกกรรมกรเนื้อขนมวิสัยเซฟสิงเทียดโดยเจวิสัยสำนองติสจอเนื้อวิสัยสวากัมพองได้ จำในกระทรวงมหาดไทยบันอาอังทากรมปงไตปีนัดและคันติกะทำไมรบกันนับประสงค์ครูเชียดบรรทออปีคณะปะประชังมวยนี้รีบจำสมัยวิสมัยรบครูนจิเลติปีการปีไทยตีมาภัยปรามเมษากระทำไทยตีมวยอุสเพียนี้คือเมียนรุยเปิลปรามไทยให้ได้และคันติกะรบกันนับประสงค์ครูเชียดมันตอนตระบันกระทรวงมหาดไทยไอ้กับเพียบยังนานอะไรตีสำหรับคณะปะประสงค์ครูเชียดกระทรวงมหาดไทยมันกูนาปีนัดยูไปเตปีปรัวและคันติกะทำไมนี้มันสมกสมัย
ចាប់តាំងពីខែមករាមកចំនួនដែលបានមកពីការកំណត់ថ្លាក់តម្លៃលក់បានចូលទៅស្នាអង្គរមានការកើនឡើងខ្លាំងកើនឡើងខ្លាំងបន្ទាប់ពីមានការដំឡើងតម្លៃបានចូលទៅស្នាអង្គរនិងចំនួនភ្ញៀវមានការកើនឡើងជារៀងរាល់ខែដែរជាហេតុធ្វើឲ្យចំនួនសម្រាប់4ខែដើមឆ្នាំ2017នេះមានរហូតដល់40លានដុល្លារសូមស្ដាប់ញឹមសុផល នាយកគ្រប់គ្រងគ្រឹះស្ថានអង្គរលោកឌីសែដែលជាប្រតិបត្តិការក្នុងការលក់បានចូលទស្សនារមណីយដ្ឋានអង្គរបានថ្លែងថាមានកត្តាចំនួន2ដែលធ្វើឲ្យចំណូលនៃការលក់មានការកើនឡើងក្នុងរយៈពេល4ខែដើមឆ្នាំ2017នេះ ទី1ការអនុវត្តតារាងតម្លៃថ្មីដែលសម្រេចដោយរដ្ឋាភិបាលគឺមានការកើនឡើងរហូតទៅដល់ $37ក្នុងសំបុត្រមួយដែលលើកមុនលក់ក្នុងតម្លៃត្រឹម$20ប៉ុណ្ណោះក្នុងការចូលទស្សនារមណីយដ្ឋានអង្គររយៈពេល1ថ្ងៃ ចំណុចទី2គឺតកតងទៅនឹងកត្តាភ្ញៀវទេសចរដោយខែខ្លះមានការកើនឡើងក្នុងរង្វង់ 10% និងកើនរហូតទៅដល់ 23% នៅក្នុងខែមេសា ជាការកត់សម្គាល់ចំនួនភ្ញៀវបានបន្តកើនឡើងបើទោះណាជាតម្លៃមានការឡើងខ្ពស់ជាងមុនក៏ដោយនេះបើតាមលោកឌីសែ យោងតាមសេចក្តីប្រកាសព័ត៌មានរបស់គ្រឹះស្ថានអង្គរនៅថ្ងៃទី1ខែឧសភានេះគ្រាន់តែក្នុងខែមេសា1ប៉ុណ្ណោះចំនួនភ្ញៀវទេសចរមានរហូតដល់ទៅជាង180,000នាក់កើនឡើង20%ធៀបនឹងខែមេសាឆ្នាំ2016ចំណូលក្នុងខែមេសាគឺជាង8.3លានដុល្លារ ដោយឡែកចំណូលសរុបទាំង4ខែដើមឆ្នាំ2017គឺប្រមាណជា40លានដុល្លារធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2016កើនឡើងប្រមាណជា60%ដែលមានភ្ញៀវសរុបជិត1លាននាក់និងកើនឡើង12%ធៀបទៅនឹងឆ្នាំទៅ សូមបញ្ជាក់ថាចំណូលដែលបានមកពីការលក់សម្បត្តិចូលទស្សនារមណីយដ្ឋានអង្គរក្រៅពីការបង់ចូលថវិកាជាតិក៏មានការរំលែកទៅដល់មន្ទីរពេទ្យគន្ធបុប្ផាដែរដោយក្នុងមួយសម្បត្តិចូលទស្សនាអង្គរត្រូវបែងចែកដើម្បីឧបត្ថម្ភមន្ទីរពេទ្យគន្ធបុប្ផាចំនួន2ដុល្លារហើយចាប់ផ្ដើមអនុវត្តពីខែកុម្ភៈឆ្នាំ2017តទៅ នៅថ្ងៃបុណ្យវិសាខបូជាថ្ងៃទី10ឧសភាខាងមុខនេះគណៈកម្មការជាតិសម្រាប់លើកលែងនិងបន្ធូរបន្ថយទោសនឹងស្នើឲ្យមានការលើកលែងនិងបន្ធូរបន្ថយទោសលើទណ្ឌិតមួយចំនួនដោយសពមួយដងក៏ប៉ុន្តែទណ្ឌិតដែលនឹងត្រូវលើកលែងនិងបន្ធូរបន្ថយទោសនោះត្រូវបានលោកចិនម៉ាលីនបញ្ជាក់ថាមិនដឹងជាមានសកម្មជនបកប្រឆាំងនិងមន្ត្រីសិទ្ធិមនុស្សនោះទេពីព្រោះការលើកលែងផ្ដោតទៅលើទោសអនុវត្តមិនមែនផ្ដោតទៅលើអត្តសញ
vinh mặt đón đói và đang là dịp bị bật tiệt bà rằng chia tùm lộp thì viết bộ lạc cầm anh đã chết ngay tìm mùi ưu sơ phía tay anh ta chết ngay đó xong khăn bổng phót xâm rạp bộ lạc cầm mà có nên chi bí xe xâm rạp cổng xa hạ chịp bà rằng đà ca bia xích ở bạc bộ lạc bà tôi bây chì miên nâng nha ca mình đôi khỉa cổng xa hạ chịp bà rằng tay anh ta dục tì viên ní rụp rùm khỉa đà đồng hài khuôn tù tiàng phở tế đàm bày tiêm ti ở rõ thập bị bá chùi cài lùm ô lẹ khăn cả nghĩa bàrôm chì mùi nâng ca chung trên chì vật phía bà bọc bộ lạc cò có bàn tay tìa bộ lạc cầm này chân nằm ní bàn thật nâng nông bạc đầy giá cả đỏ ưu áp đầy xa tè cả khu sạp bạc chân nọ bạc thị này thập bạc đầy bà răng hay xa hạ chìp bàn bài khỉa khỉa đầy xa tè miên côl chùm hô nè dụ bài mần đôi khỉa tẹ tính tên nâng bài kê chân ทีวีพลกรรมอันตรายที่มวยอุสเพียชนามนี้เตะบานทราบชอบจมวยหนึ่งปฏิบัติในโยบายอย่างตั้งใจในซาไตสหจิตทมทมระบอบบารังมันเมียนกาจอสมรองหนึ่งขีวีเชียตุ่มรอบในบารังดานมุนเปย์บอชนาทโปรทีนดับเบิลยอมดองคือมันทากระนาปะในโยบายหรือสหจิตทมทมจังอ้อตายตายปลอกกะกูจุมโฮคล้วนหอยอมปีวเนียวเอาสมาจิตเรื่องเนี่ยความตรอคล้วนบอชนาทเตอเอาไปกิจจุนนามันเนี่ยขนมจำนำสหจิตทมทมบารังเมียนสหจิตเซฟเดเตนึงอุนซาบานอมปีวเนียวอย่างเฉพาะ แต่มาดองถ้าเติร์ดแต่บอชนาทไอโลมากรองดามไปตุบกลมอ้อยขณะปะสดานในยมชโรระบอบลูกสไลมารินเลเปนอาชงจับอำนาจบานก่อปัญไตสหจิมวยจำนวนเตี้ยโดยเจียเซจิเตเอฟเอสยูฟอร์สอูเวเรียจิดามกรอนแต่บานทลายบริหารปีในโยบายดอกรุธนาระบอบลูกสไลมารินเลเปนก่อปัญไตมันบานนำปีวันเดียวไอโปรเจชันบอชนาทไอโลมากรองตีสำหรับสหจิดามิ้นตุ่มโนสังคมในยมแตงนี้ไปกับพี่ระบอบลูกมากรองคือเกมันอาจจะตัวโยบานตีโดยซาแต่วิเศษ ในยุ่มกึศใต้ประโยชน์มูลทุนระบอบในตุนปีกุลมลึกทากาปีเปบอชนาวชนามปีปอนปีได้มีนโลกจอมมารีเลเปนเอาพวกระบอบโลกสไลมารินเลเปนจีไปกิจจุนโปรเจนจีมวยนึงโลกจักรชิรักการนุ
ប្រហាក់ជីបារាំងទាំងអស់បានរួមគ្នាដើរដង្ហែក្បួនប្រមូលមនុស្សដល់ទៅ 1លាន 300,000នាក់ដើម្បីប្រឆាំងនឹងបក្សស្ដាំនិយមជ្រុលរបស់គ្រូសាលឺពេនហើយអំពាវនាវឲ្យបោះឆ្នោតជូនលោកយ៉ាក់ស៊ីរ៉ាក់វិញក៏ប៉ុន្តែសម្រាប់ពេលនេះសហជីបារាំងបានខ្វែងគំនិតគ្នាហើយបើតាមការស្មានការដង្ហែក្បួននៅថ្ងៃនេះនឹងត្រូវធ្វើដាច់ដោយឡែកពីគ្នាជាមួយនឹងមនុស្សចូលរួមប្រហែលជា 80,000 នាក់ប៉ុណ្ណោះដោយឡែកនៅថ្ងៃទី1ឧសភានេះលោកចងម៉ារីលឺពេនបានទៅធ្វើគារវកិច្ចនៅចំពោះមុខរូបសំណាក់នាងយ៉ាន់ដាកដែលជានិមិត្តរូបនៃចរន្តជាតិនិយមរបស់បារាំងបក្សស្ដាំនិយមជ្រុលនេះបានឆក់ឱកាសទិវាពលកម្មនេះដើម្បីអូសទាញការគ្រប់គ្រងពីសំណាក់ស្រទាប់ពលករនិងកម្មករបារាំងចំណែកលោកម៉ាក្រុងវិញបានយកបាច់ផ្កាទៅដាក់នៅកន្លែងដែលជនជាតិម៉ារ៉ុកម្នាក់ត្រូវបានសកម្មជនស្ដាំនិយមជ្រុលសម្លាប់កាលពី
ជំរុញការស្អប់ខ្ពើមមនុស្សដូចគ្នាប៉ុន្មានថ្ងៃចុងក្រោយនេះអ៊ីស្រាអែលជួនយោបាយធំៗឬសិល្បករល្បីៗរបស់បារាំងបាននាំគ្នាចេញមុខជាបន្តបន្ទាប់អំពីវិនិយោគឲ្យប្រជាជនបារាំងទៅបោះឆ្នោតដើម្បីរៀបរៀងកុំឲ្យលោកស្រីម៉ារីនលឺពេនអាចឈានទៅក្លាយទៅជាប្រធានាធិបតីបារាំងបានឲ្យសោះព្រោះគណៈបកលើហ្វុងណាសិនណាលរបស់លោកស្រីម្នាក់នេះគឺពោពេញដោយនយោបាយញុះញង់បំបែកបំបាក់ឬអាងប្រកាន់ពូជសាសន៍និងជាពិសេ
ប្រធានាធិបតីអាមេរិកដូណាល់ត្រាំកំពុងតែទាក់ទាញសម្ព័ន្ធមិត្តនៅអាស៊ីដើម្បីបង្អាក់ជោគជ័យរបស់លោកស្រីម៉ារីនលឺពេន ចំណែកលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំកំពុងតែទាក់ទាញសម្ព័ន្ធមិត្តនៅអាស៊ីដើម្បីប្រឈមមុខនឹងកូរ៉េខាងជើងនៅថ្ងៃអាទិត្យម្សិលមិញប្រធានាធិបតីអាមេរិកកាន់បានយីទូរស័ព្ទអញ្ជើញប្រមុខដឹកនាំរដ្ឋាភិបាលថៃសង្ហបុរីឲ្យទៅធ្វើទស្សនកិច្ចនៅសេតាវីមានពាក្យអញ្ជើញនេះធ្វើឡើងនៅមួយថ្ងៃក្រោយពីលោកដូណាល់ត្រាំបានបោះដៃអញ្ជើញលោកប្រធានាធិបតីហ្វីលីពីនរូទ្រីโกឌូទេតេឲ្យទៅធ
ដែលមានបាត់អន្តរកម្មពីឈៀងបុផា ចំណែកនៅក្នុងប្រទេសជប៉ុនជប៉ុនបញ្ជូននាវាយោធាយៈរបស់ខ្លួនដែលសាងសង់តាំងតែពីជំនាន់សង្គ្រាមលោកលើកទី2ទៅកាន់ឧបទ្វីបកូរ៉េនេះគឺជានាវាផ្ទុកឧទ្ធម្ភាគចក្រឈ្មោះ នាវាយោធាជប៉ុនអ៊ីយូម៉ូជាផ្លូវការគឺជានាវាផ្ទុកឧទ្ធម្ភាគចក្រនិងមានបេសកកម្មដើម្បីអមការពារនាវាផ្គត់ផ្គង់ភស្តុភាររបស់អាមេរិកក៏ប៉ុន្តែប្រទេសចិនវិញបានអះអាងថានាវាអ៊ីយូម៉ូរបស់ជប៉ុននេះពុំគ្រាន់តែជានាវាផ្ទុកឧទ្ធម្ភាគចក្រតែមួយមុខនោះទេតែវាក៏អាចជាទីប្រលានមួយដ៏សំខាន់សម្រាប់ឲ្យយន្តហោះនានាអាចហោះចុះចតបានដែរគូបញ្ជាក់ថាអន្តរកម្មរបស់នាវាជប៉ុនអ៊ីយូម៉ូនៅអមក្បែ
ត្រូវបានប្រព្រឹត្តទៅនៅក្នុងបរិបទនៃវិបត្តិដ៏តានតឹងមួយរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងក៏ព្រមទាំងការកើនឡើងនៃឥទ្ធិពលរបស់ប្រទេសចិននៅក្នុងតំបន់ដែរលើកពីនេះនាវាពិឃាតរបស់ជប៉ុនចំនួន2គ្រឿងក៏បានចូលធ្វើសម្យុទ្ធរួចទៅហើយដែរជាមួយក្រុមនាវាផ្ទុកយន្តហោះកាល់វិនសុនរបស់អាមេរិកនិងជាមួយអង្គភាពទីកងទ័ពជើងទឹករបស់កូរ៉េខាងត្បូង ចំណែកនាវាផ្ទុកឧទ្ធម្ភាគចក្ររបស់ជប៉ុនអ៊ីឌីម៉ូនឹងត្រូវអមដំណើរការពារកងនាវាផ្ទុកគងភ័ព្វភាររបស់អាមេរិកនៅចន្លោះរវាងអូសថាភិបកូរ៉េនិងកោះអូគីណាវ៉ារបស់ជប៉ុនដែលជាទីមូលដ្ឋាន ទ័ពអាមេរិកដ៏សំខាន់បំផុតនៅក្នុងប្រទេសជប៉ុនលោកស្រីអង្កឡាម៉ាកែលប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់បំពេញទស្សនកិច្ចនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតកាលពីថ្ងៃអាទិត្យដើម្បីជជែកពីទំនាក់ទំនងទ្វេភាគីផងនិងដើម្បីត្រៀមរៀបចំជំនួបកម្ពុជាក្រុមប្រទេសជេម20ផងជំនួបកម្ពុជាក្រុមប្រទេសជេម20ដែលមានអាល្លឺម៉ង់ធ្វើជាម្ចាស់ផ្ទះ យើងបញ្ចប់ព័ត៌មានអន្តរជាតិនិយាយពីយោងទៅតាមអង្គការឃ្លាំមើលសិទ្ធិមនុស្សសេរីកងកម្លាំងឧទាមគាំទ្រដោយសហរដ្ឋអាមេរិកវាដណ្ដើមកាន់កាប់បានប្រមាណជា80%នៃក្រុមមួយនៅក្នុងប្រទេសសេរីពីការកាន់កាប់របស់ក្រុមជីហាតអង្គការរដ្ឋអ៊ីស្លាម
Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianu nâng Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFP ជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជាទីភ្នៀវប្រចាំថ្ងៃរៀបចំជូននៅវ៉ាន់សុគន្ធានៅថ្ងៃនេះសុគន្ធាបានជួបសម្ភាររលោកស្រីយ៉ាងសុផាន់លោកស្រីលើកឡើងថាប្រាក់ខែ200 7ដុល្លារទើបធ្វើឲ្យកម្មករអាចរស់នៅបានសមរម្យបន្តិចក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជំរាបបានអន្តរកម្មពីឈៀងបុផាជុំវិញប
ហើយនៅក្នុងរដ្ឋសភាផងដែរដែលជាទីមូលដ្ឋានផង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 នៅក្នុងរដ្ឋសភាផងដែរដែលជាទីមូលដ្ឋ
ថ្ងៃនេះគឺជាទិវាពលកម្មអន្តរជាតិមួយឧសភាឆ្លៀតឱកាសនេះវ៉ាន់សុគន្ធាបានជួបសម្ភាសជាមួយនឹងលោកស្រីយ៉ាងសុផាន់ប្រធានសម្ព័ន្ធសហជីពកម្ពុជាអំពីសិទ្ធិសេរីភាពក៏ដូចជាបញ្ហាប្រឈមនានារបស់កម្មករកម្មការិនីខ្មែរលោកស្រីយ៉ាងសុផាន់បានលើកឡើងថាមកដល់ពេលនេះកម្មករកម្មការិនីខ្មែរមិនទាន់ទទួលបានសិទ្ធិសេរីភាពគ្រប់គ្រាន់នៅឡើយទេហើយជីវភាពរស់នៅក៏មិនសូវជាល្អប៉ុន្មានដែរ តាមប្រធានសហជីពរូបនេះគឺតរតែប្រខែ200 7 ដុល្លារនៅក្នុងមួយខែទើបធ្វើឲ្យកម្មករអាចរស់នៅបានសមរម្យបន្តិចតើតានេះសូមស្ដាប់បាត់សម្ភាររវាងវ៉ាន់សុគន្ធានិងលោកស្រីយ៉ាងសុផាន់សូមជំរាបសួរលោកស្រីយ៉ាងសុផាន់បាទចាសជំរាបសួរបងលោកស្រីយ៉ាងសុផាន់នៅព្រឹកថ្ងៃនេះសហជីពកម្មករក្នុងនោះរួមទាំងសហជីពរបស់លោកស្រីផងដែរបានចូលរួមជួបជុំនិងដង្ហែក្បួននៅក្នុងទិវាពលកម្មអន្តរជាតិមួយសភា នៅព្រឹកថ្ងៃនេះនៅពេលដែលសហជីពកម្មករកំពុងតែជួបជុំគ្នានោះក៏មានការប្រជុំមុខដាក់គ្នាជាមួយអាជ្ញាធរដែលមកព្យាយាមរារាំងមិនអោយពួកគេដង្ហែក្បួនទៅកាន់រដ្ឋសភាជាតិលោកស្រីយ៉ាងសុផាន់តាមការសង្កេតឃើញរបស់លោកស្រីផ្ទាល់តើមកដល់ពេលនេះសហជីពកម្មករកម្មការិនីខ្មែរមានសិទ្ធិសេរីភាពទូលំទូលាយជាងមុនហើយឬនៅទេបាទ ยังเมื่อทะเลสุดสุดที่ในเปรตดำเนินการในจังหวัดนี้ยังเคยเห็นผู้คนมันมีจอมมีสุดสุดที่เป็นยังไงเฮ้ยเมื่อเทียบยังเคยเห็นสุดสุดที่บางผู้คนถ้าโดยเฉพาะท้อยคราวเนี่ยการประคับในโครงการบัตรสุดสุดที่บางคนมันจะยอมจะยอมถอยคราวจึงเป็นมุ่งเทียบมันจังเลยบ้างจ้าจ้าจ้า
hay có ban chui cầm cò phóng nên chắc là nơi tại chúng tôi cầm cò cho trở ra phải chích nông đá phải quật ai cầm ngang hay cầm cò nông bàn đó cứ ban thế bạn bà tam ở sầm đây bỏ lục sợi bánh mì những miền này thà bảo sản chỉ vẫn đôi chỉ cầm bông tại riêng riêng sẽ cầm ở phía bảo sản chỉ con ông ca chui đào cầm cò rừng đi thay bà chắc sản chỉ mình pin cho tôi là sao cho cô bảo mua đi bà ແຕ່ຊິການປະໄທໃນປະມັນນີ້ເຈົ້າມັນຂຍາສາຈຈານຕໍ່ການກໍທະພິບານເຈົ້າມັນປະເສເລີຍຈຸດຈິນຕີຂອງເຈົ້າຈຸດຊ່ວຍບໍລົມຂອງເຈົ້າຈຈານນະຕ້ອງລູກກໍຊ່ວຍຢູ່ໃນລັກຄັນຂອງຈຸດຄືແປກວັນນັ້ນກໍມາດອທະພິບານຄືວິຊາຕໍ່ງາມແຕ່ເລີຍຈະປັບຕໍ່ຈິດນັ້ນລັງໄວ້ຢູ່ພູນະເພິດໄດ້ຈະປັບຕໍ່ຈິດນີ້ບັນຈັ່ງໃຫ້ດຳເນີນການຫຍັງການອະວັດນັ້ນມາຊ່ນາມມາ
cứ cứ xuống ngang ấy nó mang vào chun riêng nó tới chỉ bảo việc bọc quần mình hay khơi ra riêng đi ắt mang vào chun từ đó nhà từ đây hay ắt mang sạc xe xuôi bua chúng ta xong cặp sạc xe hết cứ tiền chỉ bảo việc bọc quần làm đường cứ ra chun quạt bán á hay là bên đại cam một cô mà đặc biệt đang đại chén chén nhưng khơi ra hàng sau tháp bộ quần nó mình men chia trong gì tha vì việc nó chỉ mình men chuyển việc luôn đi ជាវិទ្យាបុគ្គលអញ្ចឹងគឺខ្ញុំស្នាមមានដៃបកកម្មកោគឺស្វាប់មកជាមួយដែរអញ្ចឹងខ្ញុំឃើញថាយើងមិនដឹងថាចេតនារបស់រដ្ឋឬក៏ចេតនារបស់ខាងក្រសួងហ្នឹងគឺគាត់មានចេតនាយ៉ាងម៉េចទេខ្ញុំគិតថាបើស្នាមរដ្ឋាភិបាលព្យាយាមនៅក្នុងការគិតគូរចង់ឲ្យមានដំណោះស្រាយចង់ឲ្យមានសន្តិភាពចង់ឲ្យមានសក្តិសមរម្យនៅក្នុងវិស័យកាត់ដេរខ្ញុំគិតថាគួរតែបានស្វែងយល់ហើយស្វែងយល់វិចិត្រគ្នាទៅវិញទៅមកហើយព
ពីព្រោះរដ្ឋាភិបាលនឹងគិតថាគាត់ត្រូវការការគ្រប់គ្រងពីពលរដ្ឋត្រូវការការគ្រប់គ្រងពីកម្មករអញ្ចឹងខ្ញុំគិតថាបែបណានេះគាត់គួរប្រមើលមើលទៅលើចំណុចហ្នឹងវិញលោកស្រីចាសសុផាន់តើច្បាប់ស្ដីពីសហជីពអត្រង់ចំណុចណាខ្លះដែលលោកស្រីក៏ដូចជាសហជីពមេសហជីពផ្សេងទៀតហ្នឹងគិតថាវាជំទាស់វាខ្ទាស់ទៅនឹងសកម្មភាពរបស់សហជីពក្នុងការជួយកម្មករខ្មែរបាទ បាទយើងក៏លេចតែមើលទៅទៀតនេះច្បាប់ហ្នឹងទាំងមូលយើងឃើញមានមេត្រាជាច្រើនដែលសហជីពបានខមមិនណាបាទដល់ហ្នឹងដូចជាខ្ញុំចង់ស្និទ្ធជាយូរដែរប៉ុន្តែខ្ញុំឃើញថាមេត្រា10មេត្រា12មេត្រា9មេត្រា5ជាងហើយចាំទៅមេត្រាច្រើនទៀតដែលសុខសឹងដែលជាមេត្រាដែលធ្វើមានការប្រតិបត្តិនៅសុខសិទ្ធិរបស់សហជីពទៅចែងពីអ្វីខ្លះទៅមេត្រាទាំងនោះបាទ ยังเคยทำเมตตาครั้งที่ใจอย่างปีสตรีเจ็ดบาทจิตไอเมตตาครั้งนั้นคือใจอย่างปีเมตตาที่ในขนมตาเพื่อโกตกรรมให้เมตตาเซ็นยืดนั้นคือใจจะต้องมันจะดับตัวอยู่ในแต่เลือดจิตหน้าแต่เราเพิ่งเข้าไปยังเนี้ยบาทไอเมตตาครั้งนั้นคือดำเริ่มเอาจิตนั้นเวียกาที่อะไรเฉพาะบัตรรุ่นไอจะไปฟูงจางจะไปเซ็นยืดจังเนี้ยบาทไอยังเคยการตามพัดแต่ต้องจะมาจิตมันเวียจิตนายมวยห้อยหั่น ปัจจัยยังเคยจากกระทรวงการเงินบัญชีจิตใจบังการบัญชีจิตใจจุลน้ำบัญชีจิตใจนายนอมเซ็นจิตใจเข้าไปฉบับหนึ่งเนี้ยต่างอย่างเงี้ยไปจากเพื่อเอาจากจิตต่างอันนั้นคือใครจากเพื่อตามจิตใจบังการใครจากเพื่อตามจิตใจนายนอมเซ็นจิตใจเข้าไปฉบับจิตหนึ่งจังแต่นี้ให้เจียสมนึกลำบากแต่บอกจากจิตแบบยืนเคยทายเยอะอันอันวัดบานดีแต่เพื่อยังมีฝากจากจิตมวยไทยเฮา ហើយនៅពេលដែលបញ្ជីការរបស់យើងត្រូវរៀបចំឲ្យទៅផ្សេងៗទៅទទួលហើយនឹងទទួលនឹងបានប្រាក់មកយើងខាងណាឯងតែធ្វើអញ្ចេះណាឯងតែធ្វើអញ្ចេះធ្វើអញ្ចេះទៀតអញ្ចឹងណាបាទអញ្ចឹងវាមានអត់តម្រូវផ្សេងទៀតដែលខុសពីច្បាប់ផងយើងឃើញអញ្ចឹងណាហើយយើងឃើញអ្នកឡើងខ្លះវាអត់មានកំណត់នៅក្នុងផ្លូវច្បាប់ទេប៉ុន្តែបែរជាឲ្យសហជីពធ្វើតាមនឹងវិញហើយបើសហជីពអត់តាមនឹងសហជីពអត់កែប្រែចំណុចហ្នឹងគឺគ
quan cho mối trạng chung bác quát thì càng phải chôm là thông mối. Hay mối tiết dân cả lấy từ mất sức sở đấy tiết bác phụ quát. Và cả lấy từ mất sức bác phụ quát dân khuyên thác càng là vọt sức nóng cứ ập toàn mang tình lên lại thế. Cứ miền trách. Hay chỉ tu tới nơi rong chạm mối dùm nuôn. Đại quát tăng bị chạp đâm đẩn ca rong chạm là hốt. Mà đó phía ní dân khuyên thác rong chạm là nóng cứ ban ạ là vọt sức nóng cứ ập toàn mang ốc không. អត់អានគាត់ច្បាប់នឹងក៏ស្មានអស់ហ្នឹងចឹងនិយាយថាវានៅវាតាមផ្លាស់ហ្នឹងក៏ស្មានពេញលេញទេហើយនៅរដ្ឋាភិបាលនៅតាក់តែងច្បាប់ថ្មីដើម្បីឲ្យមានការអញ្ចឹងច្បាប់ថ្មីទៀតដើម្បីលើកប្រជាជនយុវជនហ្នឹងឃើញចំណុចនេះមួយវាជាចំណុចដែលគឺថាសហជីពឬក៏ខាងកម្មករមានការអត់សុបាយចិត្តមែនទេបាទដូច្នេះតើអ្វីដែលខាងសហជីពឬក៏កម្មករកម្មការនីចង់បានវិញបាទបើយើងទៅលើ
គាត់ប្រន់តែចង់បានប្រាក់ឈ្នួលមួយដែលធ្វើឲ្យពួកគាត់អាចរស់នៅបានសមរម្យអីចឹងណាហើយដូចតែមានចៃនៅក្នុងផ្លូវច្បាប់យើងដែលមានស្រាប់អញ្ចឹងលោកស្រីអតាប្រាក់ឈ្នួលចំនួន ប្រាក់ឈ្នួលពីរយសម្បល់នេះជាប្រាក់ឈ្នួលដែលយើងធ្វើការសិក្សាស្រាវជ្រាវរកមកឃើញហើយយើងរកឃើញជាផ្លូវការហើយយើងយល់ឃើញថាប្រាក់ឈ្នួលពីរយសម្បល់វាជាប្រាក់ឈ្នួលមួយតែគណៈកម្មការយើងអាចកាភៀសគ្នាក្នុងការដាក់ទៅហើយយើងយល់ឃើញថាប្រាក់ឈ្នួលតាមពិតវាមិនមែនជាប្រាក់ឈ្នួលនោះទេសមរម្យទេវាជាប្រាក់ឈ្នួលមួយដែលធ្វើឲ្យកម្មការយើងយកទៅគិតទៅក្នុងការចំណាយរបស់គាត់ហ្នឹងគឺគាត់អាចរស់បានសម្រាប់ ลดสิยาการลำบากประกันตีเจ้บางทีเยอะเสียงเสียงนั่งยืนจังหรือใครจะกระตันนึกแบบเสียทุกข์ใครเต้บางยังจังตรังเจ้เนี่ยยังไงให้จำนวนมือเจ้คือแก่ความมือจัดใจเจ็บบาดปวดคือกระมวลบานปลาปลาการดักสำนักจำนวนลดลงทำใบอ้อยกรรมก็ฟื้นเจ้เนี่ยคือมันลดสิการเงี้ยยังคือในจำนวนนี้มือก็คือจำนวนทงมวยได้ให้ยังคือถ้ากรรมก็มาเยอะนุ่งปัจจุบันนี้ก็ทำเพื่อการ ตามคำพูดจำนวนจำนวนตามจำนวนฟังตาหน้ามวยเนี่ยจะตามจำนวนตามมันเพื่อจะบอกว่าให้มวยเจ็บแต่คนมันจะปราบปรามในการสัญญาการเงินเลยนับไปแต่คำพูดตัวนั้นตัวก็ปราบปรามในการสัญญาการเงินเลยผู้กรรมก่อนแต่จังเลยไปแต่กรรมก่อก็ต้องเพื่อการเยี่ยงจงก้าก็ต้องทำให้กรรมก่อเพื่อตามจำนวนจำนวนชราเนี่ยจังกรรมก่อย่อยก็สบายเจ็บดีกว่าไอ้ก็เพื่อไอ้บ้านสุดที่ผู้ไม่ใช่เบอร์ทนายเราบอกกรรมก่อยังก็เคยใช้ นเปิดแต่ก็คือการให้กับกระโชมมุกของการบัดบังการเงินในใจของมุกนี่จะเป็นปัญหามูลธรรมะอายุสนาสมัยเราทำปีบ้านคือการบัดลายปัญหามูลหนึ่งให้มือเทียบเจอเจาะตรงปัญหากรรมก็สมนองกรรมก็นายเจ้ากรรมกรรมก็นายเจ้าสถิติกลายบุคคลหรือจะเพื่อการยึดตามเพียงหรือเพื่อการเชิงเชิงยังเคยจะปวดฟัดอันเลียนการกำหนดกระชูจูนปวดใจยังยศนาสมัยเงินการกำหนดกระชูจูนปวด ให้ยศนาสมัยเงินเจนจิตเจตสบายกับการเจนจิตจะพอนุโมทโซ่จะพอนุกรุษไทยการเงินเชิงเชิงต้องเอาถึงเงี้ยแต่เลือกกองได้ถือพวกวัดก็เชื่อไปเชื่อเพราะเราพูดเยอะแน่เรื่องไอ้เด็กจับตกทากรนั่นคือเรื่องที่มันต้องผลเนี่ยได้รู้ในทางไตรให้เราทำตามมีการความเพียรเลือกกวนที่ยศนาสมัยเงินการความเพียรเลือกกวนไหน ส้มออกก้นลูกใส่ยางสะพอนในซาตยังออกเปิดให้ชมส้มเหมือนจับไก่สัมผัสจุ่มวยลูกใส่อัตรมตาปนัยส้มจำเรียบเรียกลูกใส่บ้านการวิธีนี้สหการโอปธรรมดอยแกมโปรบิโอเทคเจี๊ยบผลิตภัณฑ์ทอมาชีตเหมือนร้อยพิร้อยมีประสิทธิภาพขั้วดอกสกปรกโดยจะช่วยสมรู้การรมเลียหาบำบัดสเตรสเฟอร์อาบิสะใบบานสำรานลุสรุลนั่งบำบัดการชื่อสันละแกมโปรบิโอเทคเจี๊ยบผลิตภัณฑ์เปเปอัมนั่งคอมฟิเรลหากใจใจได้กลุ่มคนดีเคเอสเอชถ้ากาแฟจะพูดชนิดทาน
ពីរ៉ាមីតទីភ្នាក់ងារបកប្រែនាំមកគេសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហគមន៍សេរីរៀងខ្មែរលោកបន្លាយសេរីរៀងផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលសូមតេតងលេខទូរស័ព្ទ0773២កែសប្រាំបួនប្រាំបួនរយហកសិបបីឬ072៣០ដប់២រយសាមសិបបួនព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនៅថ្ងៃនេះគឺផ្ដោតទៅលើវិបត្តិនុយក្លេអែកូរ៉េខាងជើងដោយយើងមានបាត់អន្តរការគុំពីឈិងបុផាជំរាបសួរបុផាចាជំរាបសួរសុផាន់បុផាកូរ៉េខាងជើងនៅថ្ងៃច័ន្ទនេះបានគម្រាមជាថ្មីម្ដងទៀតថានឹងអាចធ្វើការបាញ់សាកល្បងអាវុធនុយក្លេអែនៅគ្រប់ពេលវេលាហើយនៅគ្រប់ទីកន្លែងតែម្ដងដែលកំណត់ដោយថ្នាក់ដឹកនាំកម្ពុជាគឺលោកគីមចុងអុនហើយនៅក្នុងប
ងធ្វើអ្វីបុផាប្រសិនបើកូរ៉េខាងជើងបាញ់សាក់ល្បងអាវុធនុយក្លេអែរមែននោះចាសសភ័នលោកដូណាល់ត្រាំបាននិយាយថាលោកនឹងមិនសប្បាយចិត្តហើយលោកក៏មិនជឿថាលោកប្រធាននៃតបដីចិនស៊ីជីនពីងសប្បាយចិត្តនោះដែរបើសិនជាកូរ៉េខាងជើងនោះបាញ់សាក់ល្បងគ្រាប់បែកនុយក្លេអែរ
នៅពេលដែលអ្នកកសាទសួរថាតើពាក្យមិនសប្បាយចិត្តរបស់លោកដូណាល់ត្រាំនឹងមានន័យថាអាមេរិកនឹងអាចប្រើយុទ្ធសាស្ត្រយោធាដើម្បីឆ្លើយតបទៅនឹងការបាញ់សត្វបងអាវុធនុយក្លៀរកូរ៉េខាងជើងនោះគឺថាលោកដូណាល់ត្រាំសព្វ័នបាននិយាយឆ្លើយយ៉ាងខ្លីថាលោកមិនដឹងនោះទេក៏ប៉ុន្តែលោកបានប្រាប់ឲ្យគេនៅរងចាំមើលនៅពេលឆាប់ៗខាងមុខ តាមលោកដូណាល់ត្រាំមកសព្វ័នជំនួសដល់ធំមួយជាមួយនឹងកូរ៉េខាងជើងគឺនឹងអាចទូកាត់ឡើងក៏ប៉ុន្តែលោកមិនបានបានបង្ហាប់ឲ្យគេដឹងជាមុនពីយុទ្ធសាស្ត្រយោធាដែលលោកប្រុងនឹងធ្វើនោះទេសម្រាប់លោកដូណាល់ត្រាំវាគឺជាល្បែងអុកដែលគេត្រូវតែលាក់ពីយុទ្ធសាស្ត្រមិនឲ្យសត្រូវដឹងជាមុនពីកលាដែលគេត្រូវដើរសត្រូវនោះសព្វ័នគឺលោកកឹមចុងអ៊ុនដែលលោកដូណាល់ត្រាំបាននិយាយសរសើរបែបចំអកថាជាក្មេងដែលឆ្លាតប្
ដែលដឹកនាំកូរ៉េខាងជើងអ្នកដូចនេះតាមលោកដូណាល់ត្រាំគឺថាគឹមចុងអ៊ុនបានចូលកាន់អំណាចជាប្រមុខដឹកនាំកូរ៉េខាងជើងតាំងតែពីនៅវ័យក្មេងអាយុប្រមាណ26-26ឬក៏ 28-7ឆ្នាំប៉ុណ្ណោះគឺនៅពេលដែលលោកគឹមចុងអ៊ីលត្រូវជាឪពុកនោះស្លាប់ដោយសារតែរោគកាំងបេះដូងលោកដូណាល់ត្រាំជឿថាមានមនុស្សច្រើនណាស់នៅកូរ៉េខាងជើងដែលនៅក្នុងនោះមានទាំងមានសាច់ថ្លៃឬក៏មេតបអបផ្សេងទៀតចង់ផ្ដួលដណ្ដើមអំណ
ដែលបានចូលរួមក្នុងការប្រជុំអន្តរជាតិនៅប្រទេសកូរ៉េខាងជើងរហូតដល់ពេលនេះគេមិនដឹងច្បាស់ថាលោកដូណាល់ត្រាំដែលនិយាយសរសើរលោកគឹមចុងអុនហ្នឹងសព្វ័នមានបំណងចង់បានអ្វីប្រកបកត់នោះទេក៏ប៉ុន្តែគេអាចជឿថាប្រធានាធិបតីអាមេរិកគឺអាចធ្វើនយោបាយទៅចាក់ផងហើយនឹងក្តៅផងពូកូលគឺដើម្បីបន្ធូរបន្ថយស្ថានភាពនៅអូស្ត្រាលីកូរ៉េគេមិនអាចចេះតែគម្រាមវាយប្រហារយោធានោះទេ តាមរយៈពីរសារនេះគឺថាជួនកាលមេដឹកនាំកូរ៉េខាងជើងអាចទន់ចិត្តហើយនឹងដូចចិត្តលែងបាញ់សារល្បងនៅកូរ៉េដែលនឹងអាចធ្វើឲ្យលោកដូណាល់ត្រាំនឹងឈឺក្បាលពិបាកដោះស្រាយកាន់តែខ្លាំងហើយសព្វ័នចាអញ្ចឹងពូលោកដូណាល់ត្រាំទំនងជាលែងចង់ប្រឈមនឹងកូរ៉េខាងជើងតាមម្នាក់ឯងទៀតហើយនៅថ្ងៃសៅរ៍ហើយនៅថ្ងៃអាទិត្យម្សិលមិញលោកប្រធាននាយកប្រទេសអាមេរិកបានបោះដៃទាញប្រទេសអាស៊ីដទៃទៀតដូចជាថៃស
ប្រទេសអាស៊ីដទៃទៀតធ្វើអី មេដឹកនាំអាស៊ីដូចជាថៃហ្វីលីពីននិងសិង្ហបុរីដែលលោកដូណាល់ត្រាំទូរស័ព្ទអញ្ជើញនៅថ្ងៃអាទិត្យម្សិលមិញសម្ព័ន្ធគឹសុបតែជាមេដឹកនាំសម្ព័ន្ធមិត្តប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកនៅអាស៊ីក្រៅតែពីកូរ៉េខាងត្បូងហើយនិងជប៉ុនគឺថាអាមេរិកជប៉ុននៅតែត្រូវការជំនួយគ្រប់គ្រងពីប្រទេសសម្ព័ន្ធមិត្តអាស៊ីដទៃទៀតជាពិសេសនៅក្នុងកលៈទេសៈដែលស្ថានភាពចុះអាក្រក់នៅកូរ៉េខាងជើងន
ដែលបានកាកគំនិតបន្ថែមទៅលើកូរ៉េខាងជើងតាំងតែពីក្នុងផ្នែកសេដ្ឋកិច្ចហើយនឹងការទូតគឺធ្វើយ៉ាងម៉េចឲ្យកូរ៉េខាងជើងនោះសុខចិត្តលះបង់ចោលនូវអយុត្តៈផលិតអាវុធនុយក្លេអារតាមអ្នកជំនាញវិញសព្វ័នអាមេរិកធ្វើដូច្នេះក៏ដោយសារតែអាមេរិកគឺថាមិនអាចពឹងតែទៅលើចិនតែមួយដើម្បីទប់ទល់ទៅនឹងការគំរាមកំហែងនុយក្លេអាររបស់កូរ៉េខាងជើងនោះទេថៃនឹងសិង្ហបុរីជាដើមគឺសុទ្ធតែជាប្រទេសជំរុកហិរញ្ញវ
ដែលជាទីមូលដ្ឋានបងវិទ្យុបារាំងអេរ៉ៃហ្វីភ្នំពេញកៅសិបពីរមេហ្គាហឺតបើតាមសម្ដីរបស់លោកស្រីអំបញ្ញមិញនឹងមានន័យថាច្បាប់អាចជួយឲ្យទៅអាមេរិកសុទ្ធសឹងតែជាមេដឹកនាំដែលកំពុងតែរងការរិះគន់ពីអន្តរជាតិនៅក្នុងរឿងរំលោភសិទ្ធិមនុស្សហើយហេតុអ្វីបានជាលោកដូណាល់ត្រាំនៅតែផ្ដាល់កិត្តិយសអញ្ជើញឲ្យទៅជួបដល់សេតវិមានទៀត ចាសសព្វ័នមុននឹងឆ្លើយសំណួរនេះខ្ញុំចង់រំលឹកបន្តិចពីទំនាក់ទំនងរវាងអាមេរិកជាមួយនឹងប្រទេសថៃហ្វីលីពីនដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកណាស៊ីនៅក្នុងអាណត្តិរបស់លោកបារ៉ាក់អូបាម៉ាយើងឃើញថាអាមេរិកនិងថៃគឺថាបានចាប់ល្អកកនឹងគ្នានៅពេលដែលអាមេរិកនឹងរិះគន់របបសឹកថៃដែលបានធ្វើរដ្ឋប្រហារទម្លាក់រដ្ឋាភិបាលប្រជាធិបតេយ្យនៅឆ្នាំ2009វ៉ាស៊ីនតោនគឺតែងតែរិះគន់ជាប់ជានិច្ចចំណាត់
ដែលជាទីមូលដ្ឋានផងដែរវិទ្យុបារាំងអេរ៉ាហ្វីភ្នំពេញកៅសិបពីរមេហឺតបាទតាមសម្ដីរបស់លោកស្រីអំបញ្ញមិញនឹងមានន័យថាច្បាប់ពង្រឹងចំណងជាមួយនឹងប្រទេសចិនតាមរយៈទស្សនកិច្ចចុះកិច្ចព្រមព្រៀងដោះដូរសេដ្ឋកិច្ចដ៏សំខាន់នៅទីក្រុងប៉េកាំងនៅឆ្នាំ2009ដែលជាឆ្នាំធ្វើរដ្ឋប្រហារដោយសារតែខឹងនឹងអាមេរិកដែលរិះគន់វិធានការបង្ក្រាប ហឹងសាទៅលើក្រុមគ្រឿងញៀនដែរគេថាប្រធាននាយដ្ឋបតីថ្មីរបស់ហ្វីលីពីនអេណូវិញក៏បានបែកខ្នងដាក់សម្ព័ន្ធមិត្តអាមេរិកដើម្បីទៅចាប់ដៃជាមួយនឹងចិនដែរប្រធាននាយដ្ឋបតីហ្វីលីពីនលោកឌុយតាក់តេនៅបានប្រាប់ពីអសុរោះជេរប្រមាថប្រធាននាយដ្ឋបតីអាមេរិកកាំងលោកបារ៉ាអូម៉ាថាជាកូនរបស់ស្រីលោកខ្លួនទៅទៀត
នៅក្នុងពេលដែលលោកដូណាល់ត្រាំឈ្នះឆ្នោតចូលកាន់តំណែងជាប្រធាននៃថ្នាក់ដីអាមេរិកវិញសព្វងគឺថាទំព័របានបើកថ្មីវិញលោកដូណាល់ត្រាំបានទូរស័ព្ទទៅកោតសរសើរប្រធាននៃថ្នាក់ដីហ្វីលីពីនឌូទេតេថាបានធ្វើល្អធ្វើត្រូវនៅក្នុងសង្គ្រាមប្រឆាំងទៅនឹងអ្នកជួញដូរគ្រឿងញៀននេះបើទោះបីជាកំពុងរងការរិះគន់ពីអង្គការការពារសិទ្ធិមនុស្សថាបានបើកភ្លើងខៀវឲ្យសម្លាប់មនុស្សក្រៅច្បាប់ក្តីក៏ប៉ុន្តែលោកឌ
ដែលគឺមានន័យថាអាមេរិករបស់លោកដូណាល់ត្រាំមិនប្រឆាំងទៅនឹងនយោបាយរដ្ឋបន្តឹងបិទស្រីភាពនៅប្រទេសថៃបច្ចុប្បន្នដោយដែលអតីតប្រធានាធិបតីបារ៉ាក់អូម៉ាឆ្លប់ធ្វើនោះទេដែលប្រទេសសម្ព័ន្ធនេះមិនមែនជាលើកទីមួយទេដែលប្រធានាធិបតីថ្មីអាមេរិកលោកដូណាល់ត្រាំនឹងទទួលរយៈពេលមានដឹកនាំដែលប្រកបដោយជំរងចម្រាស់រងការរិះគន់ពីសហគមន៍អន្តជាតិនោះ លោកដូណាល់ត្រាំគឺទើបតែបានទូរស័ព្ទទៅអបអរប្រធានាធិបតីទូគីលោកអាក់ដូហ្កានដែលបានឈ្នះឆ្នោតទាមទារបានសម្រេចឱ្យគេកែប្រែរដ្ឋធម្មនុញ្ញដើម្បីបន្ថែមអំណាចប្រធានាធិបតីរបស់លោកនៅដើមខែនេះទៀតគឺថាប្រធានាធិបតីអាមេរិកក៏បានទទួលចាប់ដៃមេដឹកនាំសឹកអេហ្ស៊ីបគឺលោកស៊ីស៊ីដែលល្បីខាងបង្ក្រាបអ្នកប្រឆាំងនឹងខ្លួន ក៏ប៉ុន្តែនៅសេតវិមានវិញសព្វ័នអ្នកជំនួយការរបស់លោកដូណាល់ត្រាំបាននិយាយសម្រាប់មុខវិញថាលោកដូណាល់ត្រាំដែលអញ្ជើញប្រមុខដឹកនាំអាស៊ីដូចជាថៃហ្វីលីពីននិងសិង្ហបុរីទៅសេតវិមាននេះគឺដើម្បីគ្រាន់តែនិយាយពីរឿងកូរ៉េខាងជើងតែមួយមុខប៉ុណ្ណោះគឺគ្មានលើកកិត្តិយសមេដឹកនាំណាមួយនោះទេតាមពិតទៅសព្វ័ននេះគឺគ្រាន់តែជាការនិយាយការពីរបស់សេតវិមានការពិតជាក់ស្ដែងយ៉ាងណានោះសព្វ័នយើងនឹងដឹងនៅក្រៅជំនួ
Bot Yoga. លោកសំអ៊ីនមានសញ្ញាបត្របណ្ឌិតមកពីប្រទេសអាល្លឺម៉ង់បានធ្វើការងារនៅក្នុងអង្គការក្រៅរដ្ឋាភិបាលជាង10ឆ្នាំជាមួយនឹងប្រាក់ខែខ្ពស់តែលោកបានចូលធ្វើនយោបាយនៅឆ្នាំ2014ដែលគ្មានប្រាក់ខែពីការងារដែលមានប្រាក់ខែច្រើនមកធ្វើជាអ្នកនយោបាយដែលគ្មានប្រាក់ចំណូលពីព្រោះតែលោកមានទស្សនៈថាបើសំងំរស់នៅតែម្នាក់ឯងនៅក្នុងពេលដែលសង្គមមានបញ្ហានោះគឺជីវិតគ្មានអត្ថន័យឡើយតែតានេះសូមអញ្ជើញស្ដាប់បទ
ខេត្តព្រៃវែងពុកម្ដាយខ្ញុំគាត់អ្នកព្រៃវែងហើយខ្ញុំក៏កើតនៅខេត្តព្រៃវែងណាក្នុងស្រុកពារាំងឃុំរកាស្រុកពារាំងខេត្តព្រៃវែងហើយពេលក្រោយមកពុកម្ដាយខ្ញុំក៏គាត់បានមករស់នៅភ្នំពេញក្រោយបែករបបខ្មែរក្រហមហ្នឹងក៏គាត់បានមករស់នៅភ្នំពេញហើយខ្ញុំក៏សិក្សានៅសាលាសន្ធមុខនៅវិទ្យាល័យសន្ធមុខហើយក្រោយមកជាប់ជាសិស្សពូកែគណិតវិទ្យាប្រចាំរដ្ឋធានីហ្នឹងក៏ខ្ញុំផ្លាស់ទៅរៀននៅសាលាប
ទទួលបានសញ្ញាបត្រមកពីប្រទេសអាល្លឺម៉ង់ហើយក៏ជាអ្នកនយោបាយម្នាក់បន្ទាប់ពីបានធ្វើការងារនៅក្នុងស្ថាប័នអង្គការក្រៅរដ្ឋាភិបាលជាសកម្មភាពមនុស្សធម៌អស់រយៈពេលជាច្រើនឆ្នាំមកនោះលោកសាមអ៊ីនបាននិយាយថាដោយសារតែគាត់ជាសិស្សពូកែដូច្នេះហើយនៅក្នុងឆ្នាំ1980លោកបានជាប់អាហារូបករណ៍ទៅរៀននៅប្រទេសអាល្លឺម៉ង់លោករៀននៅទីនោះ រហូតដល់ឆ្នាំ2002ជាប់អាហារូបករណ៍ទៅរៀននៅប្រទេសអាល្លឺម៉ង់ខាងកើតហើយជាសំណាងល្អពេលដែលខ្ញុំឈានជើងទៅដល់ប្រទេសអាល្លឺម៉ង់ខាងកើតហ្នឹងគឺប្រទេសអាល្លឺម៉ង់ខាងលិចអាល្លឺម៉ង់ខាងកើតហ្នឹងគឺមានការបង្រួបបង្រួមគ្នាអញ្ចឹងខ្ញុំបានសិក្សានៅក្នុងប្រទេសអាល្លឺម៉ង់ដែលមានការបង្រួបបង្រួមគ្នាហើយតែយកប្រព័ន្ធសេដ្ឋកិច្ចទីផ្សារសេរីរបបប្រជាធិបតេយ្យ គ្រប់គ្រងប្រទេសអាល្លឺម៉ង់ទាំងមូលអញ្ចឹងខ្ញុំបានរៀនសូត្រពីប្រព័ន្ធប្រជាធិបតេយ្យមួយដែលល្អនៅប្រទេសអាល្លឺម៉ង់នៅឆ្នាំ90ហើយការនោះខ្ញុំសិក្សាផ្នែកខាងរុក្ខកម្មផ្នែកខាងព្រៃឈើហើយចប់ថ្នាក់អនុបណ្ឌិតហ្នឹងក៏ខ្ញុំដោយសារតែខ្ញុំទទួលបានពិន្ទុល្អខ្ញុំក៏មានលទ្ធភាពបន្តការសិក្សាផ្នែកបណ្ឌិតផ្នែកខាងនយោបាយព្រៃឈើខ្ញុំក៏បន្តទៅទៀតរហូតដល់ឆ្នាំ2002 ចុងឆ្នាំ2002ខ្ញុំក៏បញ្ចប់ការសិក្សាថ្នាក់បណ្ឌិតនៅពេលទទួលបានសញ្ញាបត្របណ្ឌិតលោកសាមអ៊ីនបានវិលមកកម្ពុជាវិញមកដល់កម្ពុជាលោកបានចូលបម្រើការងារនៅអង្គការអន្តរជាតិមួយដែលមានឈ្មោះថា Lutheran លោកបានធ្វើការនៅទីនោះដោយទទួលបានជោគជ័យជាបន្តបន្ទាប់រហូតដល់លោកទទួលបានតួនាទីជាអនុប្រធានអង្គការនោះនៅឆ្នាំ 2009 បន្តមកនៅឆ្នាំ 2011 នៅពេលដែលអង្គការ Lutheran ប្តូរទៅជាអង្គការក្នុងស្រុកដោយដាក់ឈ្មោះថាអង្គការជីវិតថ្លៃថ្នូរ លោកសាមអ៊ីនត្រូវបានគេជ្រើសតាំងជាប្រធានអង្គការជីវិតថ្លៃថ្នូរ
ลูกถือจีประเทศองค์การจิตวิทยาโน้ปีชนามปีปอนด์ดอกมวยระหดอัลชนามปีปอนด์ดอกบุญไอ้ขยมก็บุญปิงการเงียนน้องเมาก็เมียนออกกาสู้ท่าตาเนื้อขนมกรอบคันองค์การอันตรายจิตหนึ่งจิตโลกสามอินบานถือเอาไว้คละดำใบจุยดอกสังกุมกัมพูชีนูบรอดได้เมียนเรียงสลายได้ตุ้มนุ่งมันเซอร์จีเลียนสาวนุ่งโลกบานฉลอยท่าองค์การลูกเทรานบอมราปีพบโลกนั้นกวาดในจำได้กวาดเมียนเปสกกรรมจุยปีเจียประรดหมายนั้นจะยูมหอยตังปีชนามจัดประมูลไปสดนั่นคือองค์การนั้นบานเมียนวัตเม
Trong khi khi nhóm châu mà đó chẳng nằm bị quán bày nâng, có khi nhóm chạp đám châu ruộng bê cả cam dù mới quán nâng, cứ ca nghe sống khăn, cứ thôi ca nơi bạc tử bóng, nơi cổ bông chân năng, nơi cổ bông sư, khá mới tiết dương chiên tới thôi ca nơi khai phố sát. Cả nâng cứ dương miên cam bị thi chui bê sọc mà dương bàn chạp đám chơi chơi khi có sang xoắn được phép bật lốt sống kìm nâng, có miên chế bật dương មកពីជំរុំមកតាំងទីលំនៅក្នុងភូមិនឹងអង្គការនឹងចាប់ផ្ដើមចូលរួមបេសកកម្មជាមួយគាត់នឹងក្រុមហ៊ុនជាតិនិងជាតិនិងជាពលរដ្ឋយើងមកពីជំរុំមកតាំងទីលំនៅថ្មីនឹងជួយការងារជីវភាពអភិវឌ្ឍជីវភាពអចេះនាំដំណាំអចេះចិញ្ចឹមសត្វអចេះយល់ដឹងពីសុខភាពអចេះយល់ដឹងពីរបៀបចងក្រងគ្នាជាក្រុមដើម្បីដាក់ប្រាក់សន្សំដើម្បីយកលុយនឹងយកទៅទិញជាពូជមួយជាពូជផ្លែផ្សេងៗដើម្បីដាំដើម្បីចិញ្ចឹមជីវភាពរបស់គា
ban mùi ảnh nát nâng nhóm mẹ rõm đặc nhóm tự tuôn ban bắt bí sao cực cơn xâm rạp ca nghĩa áp hiệu vọt thư ca cho mùi chiếc bà rọt mùi than chùi chiếc bà rọt nghì nghì rong cừu hàng bàn tráng và ta nhóm kết thác nhóm trong bẩm pinh tuôn nửa ti xây bình nắng đã xem kết thác đa nâng ai bằng co miễn ảnh tiêu chứ với chứng nhiên trang xâm cùng chiệt chẳng khi nhóm có xâm lạc chất nhóm trong châu ruộng không bị sai điều bài bình đồng bóng lục xàm in mình toàn thường điều bài phim phim được gì chẳng có tranh chứ bằng ai cũng không ai mà nằm bây khmai nâng miền lùng đất can mấy lục cán lục đập nòm trên mục chẳng tư hay miền lùng đất giang sang của ma bọn dành về đạc nhóm mỹ đàm nó có chấp đàm xa chụp niên tới con nằm bây tìm mối không cùng non sọc xa và cô ca nàng cô ca chỉ tập tay tay không là bạn nàng dạng mạch dạng mạch hay tự đau từ rô ca lạc đô đại xoan được thiếp với dân trời công bạc ca đã xa sọc bơm công bạc đã xa nhung nhung ngay trời nhưng tại cái đó một tiết có dương ba sẵn mạch chất ta và hai chìa thấm ta đo chìa chìa chùm nét đăng đo mà hai chun đo chìa cầm nếp chùm bò tam xa bò một biến hay cả đá bạn vô bái kia mình sẽ đắm chính người ta dương cua chiên mà chùm hiên tiết bạc ca đá bạn vô bái mới đàn viên cùng ru nâng mà chẳng có dương sẵn mạch chất ta ok chẳng dương chiên mà chùm hiên tiết dương có bàn chìa chê chùm mùi thạng nó mùi thán ta dương quát có trong đáy có thể có trong bàn à bà bò nâng đáy có trong xa à bà bò nâng đáy chúng tôi dân có sự cho dân bắt cá bạn vô bài mới đại miền bắt đầu chưa cùng ru đại cả bạn vô bài đại miền chưa tập tay tay không bắt đại tha sự chấp cái nhé bỏ chao chưa rứ đã đặng nòm rồi bỏ quạt mền tay tăng bị lừa tới thế an cho cả nã bạn luôn chưa rứ thằng đặng nòm bị cào một lứa cả nã bạn phải chưa tập tay mua lượt tháng chỉ cả nã bạn mồi đại bàn châu luôn bực cốt bực chén sầm rạp cả bỏ chao không sống cả anh tị bốn đi về hàng một ngày luộc xàm yến đại bỏ bom ca nghi miền bạc hai trở lên một thui chỉ nhận vô bài đại bài bọn nít mình miền bạc chồng nấu nút luộc miền côn tì nhẹ chỉ nhẹ chạy đằng phu trường bờ rót rọp liền nhẹ nước non bờ tết luộc xàm yến
ได้เมียนอายุสายสปรัมชนามโลกเมียนตุสนะจะบัลลอมวยในขนมกาดะจึงโจทวีจินเนียนโยบายเนื้อเปลี่ยนอีกอัตประคายหายตัวรองกาเจี๊ยบมาบมาจำนวนเตี้ยตัวรองกาโยลจลอมมาจำนวนเตี้ยปนักจำกระทามันไฟเด้ประสันบายยังในสังกัมสักสูรจะไอ้ให้ยังมือคืนปฏิเสธยังอาเมียนฮานิภัยขปู ក្នុងការការផ្លាស់ប្តូរមួយបែបក្លាប់ចាក់អញ្ចឹងយើងគិតថាយើងកើតមកមួយជីវិតវាគង់ស្លាប់ទៅវិញយើងគួរតែធ្វើអ្វីមួយឲ្យបានប្រសើរសម្រាប់ទុកសម្រាប់កូនយើងទុកសម្រាប់អ្នកចំនួនក្រោយណាត្រាវិសុបារាំងអន្តរជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង 8:00 ព្រឹកស្អែកសូមអរគុណវិសាលនិងសិក្